បាទជម្រាបសួរបាទពេលមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហោះចិត្តជាមួយនឹង Channel មនរម្យបាទថ្ងៃនេះខ្ញុំបាទក៏សូមពំនាំនៅព័ត៌មានថ្មីមួយទៀតបាទគឺព័ត៌មានថ្មីតែម្ដងបាទខ្លាំងមែនពិចារណាថាសុកចិត្តស្លាប់នៅលើដីថៃព្រោះគ្មានជំនឿចិត្តលើប៉ែតស្រុកខ្មែរបាទហេតុអីបានដល់ថ្នាក់គាត់និយាយដល់ខ្លាំងដល់ប៉ុណ្ណេះបាទជាធម្មតាប្រជាជនមួយចំនួនចាយទៅឲ្យតម្លៃទៅលើប៉ែតបរទេសបាទសូម្បីតែពេជ្រណៃក៏គាត់ថាសុកចិត្តស្លាប់លើដីថៃព្រោះគាត់អត់មានជំនឿចិត្តទៅលើប៉ែតស្រុកខ្មែរទេហើយចង់ដឹងតើព័ត៌មានយ៉ាងណានោះខ្ញុំបាទក៏សូមអានជូនក៏អញ្ចឹងយើងតាមដានអ្នកនរគ្នាបាទបាទខ្លាំងមែនពិចារណាថាសុកចិត្តស្លាប់លើដីថៃព្រោះតែគ្មានជំនឿចិត្តលើប៉ែតស្រុកខ្មែរក្នុងដំណាក់កាលនេះស្ថានភាពជំងឺដាច់សរសៃប្រះបេះដូងរបស់កញ្ញាពិចារណាកាន់តែធ្ងន់ធ្ងរប៉ុន្តែនាងមិនព្រមបាទសំទោសតែនាងមិនព្រមត្រឡប់មកព្យាបាលនៅខ្មែរវិញទេបាទទោះបីជាសប្បុរសជនត្រៀមជួយនាងលើការវះកាត់នៅមន្ទីរពេទ្យកាឡាម៉ែតក្តីដោយនាងប្រកាន់គោលជំហរថាសុកចិត្តស្លាប់នៅលើដីថៃព្រោះនាងគ្មានជំនឿចិត្តលើពេទ្យស្រុកខ្មែរបាទនេះគឺជាសម្ដីរបស់គាត់បាទនេះរូបគាត់ហើយជាក្រុងបលីថតរឿងថតអីហើយមិនទៅបាទលោកជានិច្ចម្ចាស់អង្គការខ្ញុំខ្មែរដែលជាអ្នកជួយជ្រោមជ្រែងកញ្ញាពេជ្រចរណៃមួយរូបក្រោយពេលដឹងថានាងធ្លាក់ខ្លួនឈឺធ្ងន់បានថ្លែងឲ្យដឹងថាពេលនេះស្ថានភាពជំងឺរបស់ចរណៃកាន់តែធ្ងន់ធ្ងរដោយត្រូវប្រើថ្នាំពន្យាការឈឺចាប់ជាប្រចាំនិងត្រូវបានវិលត្រឡប់មកស្នាក់នៅខេត្តបន្ទាយមានជ័យតំបន់ប៉ោយប៉ែតវិញដោយសារតែគ្មានលទ្ធភាពសម្រាប់ស្នាក់នៅទីនោះម្យ៉ាងដើម្បីងាយស្រួលក្នុងការបញ្ជូនទៅសង្គ្រោះនៅពេទ្យថៃវិញនៅពេលជំងឺនាងធ្វើទុកខ្លាំងដោយលោកថាគ្រួសារចរណៃពុំបានបញ្ជូននាងមកវះកាត់នៅមន្ទីរពេទ្យកាឡាម៉ែតទេបាទទោះបីជាសប្បុរសជនធានាលើការវះកាត់ក្នុងតម្លៃ5000ដុល្លារក្តីពោលគឺទឹកគ្រួសារនាងខ្លាចនាងស្លាប់ក្រោយវះកាត់ពេលវះកាត់ព្រោះគ្មានជំនឿចិត្តលើពេទ្យខ្មែរបាទនេះជាសម្ដីរបស់ក្រុមគ្រួសារដូចជាចរណៃតែម្ដងហ្នឹងបាទបាទលើលោកលើកឡើងថាចរណៃនិងម្ដាយបានអះអាងដូចគ្នាថាស្ថានភាពជំងឺរបស់នាងពេលនេះបើត្រឡប់មកព្យាបាលនៅខ្មែរវិញមិនខុសពីមកស្លាប់នោះទេហេតុដូច្នេះហើយទើបសុកចិត្តត្រាំត្រែងនៅបន្ទាយមានជ័យដែលងាយស្រួលក្នុងការបញ្ជូនទៅថៃនៅពេលជំងឺធ្វើទុកខ្លាំងបាទនេះជារូបគាត់នៅមន្ទីរពេទ្យគាត់ឈឺបាទលោកជានិចក៏បានឲ្យដឹងដែរថាផលិតកររឿងអាគមស្បែកដាចរបស់ផលិតកម្មទេពនិករភាពយន្តដែលបានអំពាវនាវស្វែងរកសប្បុរសជននានាដើម្បីជួយការវះកាត់ជំងឺរបស់ចរណៃដែលចំណាយខ្ទង់40000ដុល្លារនោះរហូតមកទល់ពេលនេះ
មិនទាន់មានសប្បុរសជនចិត្តធម៌ណាជួយដល់នាងនៅឡើយទេដោយការអះអាងរបស់ប្រធានអង្គការខ្ញុំខ្មែរដែលកញ្ញាចរណៃបានអះអាងថានាងមិនហ៊ានមកវះកាត់នៅស្រុកខ្មែរទេបើទោះបីជាមានសប្បុរសជនធានាលើការវះកាត់ក្នុងតម្លៃ5,000 ដុល្លារក្តីត្បិតអីនាងពុំមានជំនឿចិត្តលើពេទ្យស្រុកខ្មែរទេបាទនេះគឺកញ្ញាពេជ្រចរណៃហ្នឹងបាទគាត់មិនជឿលើការវះកាត់នៅស្រុកខ្មែរទេថាគាត់មកស្រុកខ្មែរគឺដូចមកស្លាប់អញ្ចឹងបាទនាងថានាងសុខចិត្តស្លាប់នៅប៉ោយប៉ែតឬនៅថៃល្អជាងគឺមិនមកវះកាត់នៅខ្មែរទេម្យ៉ាងក្រោយពេលនាងទទួលបានឆ្នាំពុនយាបជំងឺរបស់នាងហាក់ក្រាន់បើជាងមុនដែលនាងសង្ឃឹមថាបើនៅថៃនាងអាចរស់បានយូរជាងមកព្យាបាលនៅខ្មែរតែទោះជាយ៉ាងណាចរណៃនាងក៏អរគុណដល់សប្បុរសជនដែលខ្នះខ្នែងចង់ឲ្យនាងមកព្យាបាលនៅខ្មែរផងដែរតែនាងពិតជាមិនហ៊ានវះកាត់នៅស្រុកខ្មែរមែនព្រោះខ្លាចស្លាប់បាទនេះជាសម្ដីរបស់នាងបាទហើយជាធម្មតាការវះកាត់នៅស្រុកខ្មែរពេលដែលវះកាត់គឺគេយកពេទ្យពីថៃឬក៏ពីប្រទេសសហបុរីឬប្រទេសផ្សេងផ្សេងអញ្ចឹងមកវះកាត់តែមិនមែនពេទ្យខ្មែរយើងទេបាទពួកហ្នឹងបើតាមខ្ញុំដឹងបាទហើយ channel នេះសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ហើយសូមអរគុណសម្រាប់ការ subscribe like comment និង share បាទសូមអរគុណសូមគ្រប់លា